អូនឆ្មៃអូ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 ខេតបងប្អូនទាំងអស់គ្នាតាក់ទងជាមួយនឹងវិធីដែលជួយកុំឲ្យកូនស្ទះរុនទៅភ្នែកមានន័យថាចេញទៅភ្នែកតែមកចំហៀងហើយទៅជាអ្នកខ្លះបងប្អូនខ្លះគាត់ពិបាកចិត្តនឹងឃើញកូនឡើងអាចភ្នែកមកចំហៀងពណ៌បៃតងពណ៌ពណ៌រៀងស្លែអីហ្នឹងដែរឃើញអញ្ចឹងខ្ញុំយល់អារម្មណ៍ម៉ាក់ម៉ាក់ពីព្រោះអូនស្មៃពេលកើតមកក៏អញ្ចឹងដែរអូនស្មៃកើតមកដំបូងគឺគាត់ស្ទះរុនទឹកភ្នែកមកចំហៀងហើយខ្ញុំយកទៅពេទ្យរហូតពេទ្យព្យាយាមមិនឲ្យយើងប្រើថ្នាំទេពីព្រោះក្មេងទឹកតកើតអញ្ចឹងគឺគាត់ខ្ជិលខ្លាំងហើយអញ្ចឹងព្យាយាមដាច់ខាតគឺមិនប្រើថ្នាំបតក់កដៅឬក៏អីកដៅជាពិសេសដាក់ទឹកដោះម្ដាយអីគឺជៀសបានគឺជៀសវាងណាពីព្រោះក្មេងខ្ជិលខ្លាំងណាវាអាចប៉ះពាល់ច្រើនអញ្ចឹងកុំប្រើអីក្រៅពីម៉ាស្សាដំបូងខ្ញុំអត់ចង់ជឿពេទ្យទេដោយសារគ្រាន់តែម៉ាស្សាមិនជាកើតពីព្រោះកូនខ្ញុំចេញរហូតហើយវិធីមួយទៀតបងប្អូនទាំងអស់គ្នានេះគឺសរុំប្រៃដាក់ជាមួយនឹងសលៃណាស្រោមប្រៃយើងដាក់បតកជាមួយសលៃគឺជូតសម្អាតគាត់នៅពេលដែលគាត់ឡើងអាចភ្នែកឬក៏ស្ទះរុនទឹកភ្នែកដែលហូរទឹកភ្នែកមកចំហៀងហ្នឹងណាវិធីដែលជួយគាត់ហ្នឹងគឺទី1បើមកចំហៀងខាងនេះអត់មានហូរទឹកភ្នែកទេគឺយើងជូតចំហៀងខាងហ្នឹងមុនជូតសម្អាតគាត់ជូតតែម្ដងបានមានន័យថាអូខេខ្ញុំសាកខ្ញុំបរៀនពីព្រោះឥឡូវអូនស្មៃគាត់ជីហើយនេះគឺជូតខាងហ្នឹងជូតតែម្ដងអញ្ចឹងបានហាមយកមកជូតពីរបីដងអស់ទៅអស់មកអញ្ចឹងអត់ទេជូតតែម្ដងហើយគឺសលៃហ្នឹងត្រូវចោលហើយហើយបើមកចំហៀងខាងនេះគឺយកសលៃថ្មីមួយទៀតណាយកមកជូតគាត់មកចំហៀងហ្នឹងនិយាយរួមអាខាងស្អាតគឺជូតមុនហើយបន្ទាប់មកសលៃមួយទៀតគឺជូតអាខាងដែលហៀរទឹកភ្នែកនឹងមានអាចភ្នែកហ្នឹងណាជូតហើយស្អាតសម្អាតភ្នែកគាត់ខាងហ្នឹងហើយស្អាតអស់បងប្អូនចាប់ផ្ដើមម៉ាស្សាភ្នែកគាត់ក្នុងមួយថ្ងៃគឺម៉ាស្សា3ដងម្ដងគឺអស់5ឆ្នោតចាំមើលខ្ញុំបរៀននៅការម៉ាស្សាគឺគល់ភ្នែកគាត់ខាងនេះញីអញ្ចេះចាញីគល់ភ្នែកចេះអស់មកចុងច្រមុះញីគល់ភ្នែកអស់មកចុងច្រមុះអស់គឺ5ដងរាប់ធ្វើមិន5ដង1ញីចឹងហើយ2ញីហើយ3ញុំឲ្យគ្រប់5ឆ្នោតអញ្ចឹងមួយថ្ងៃគឺ3ដងប្រើថ្ងៃល្ងាចចឹងណាគឺធ្វើតែ3ដងបានហើយអាសាធ្វើទៅគឺស្ទះរុនទឹកភ្នែកនឹងជាឯងហើយមកចាំបាច់ដាក់ថ្នាំឬក៏អីហេហើយបើបងប្អូនទុកឲ្យគាត់អត់សូវម៉ាស្សាទុកចេះតែដាក់ថ្នាំឬក៏ទុកអញ្ចឹងណាវាអាចនឹងយូអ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 ូរៃរ៉ាប់ប្រាប់គេដែរកូនណោះវាអាចនឹងហើយអាការៈគឺអ្នកខ្លះគាត់អាចនឹងយូថ្ងៃបើកូនខ្ញុំ2ខែគឺជាអ្នកខ្លាំងវិញខ្ញុំសុខពេទ្យថាអាចនឹងដល់6 7ខែឬក៏មួយខួបតែបើលើមួយខួបហើយគឺមានបញ្ហាហើយណាវាអាចប្រឈមមុខនឹងការវះកាត់ដែរពីព្រោះពេលដែលគាត់ហូររហូតចឹងដើម្បីអូយរៃរ៉ាប់ដែរកូនហើយវិធីដើម្បីកុំឲ្យកូនយំខ្លាំងពេកដាក់ដោះកូនសិនតែចឹងអូនស្មៃរ៉រឿងកន្លងរៃរ៉ាប់ឯងនិយាយនឹងរៃរ៉ាប់អីដែរហាកូនអាក្លាខូចមិនសាក់គេអូខេបងប្អូនគឺមួយទៀតខ្ញុំនិយាយតបើសិនជាបដោយឲ្យគាត់ស្ទះរុនទឹកភ្នែកអញ្ចឹងហូរទឹកភ្នែករហូតយូរពេកវាធ្វើឲ្យគាត់ប៉ះពាល់ភ្នែកនឹងវិញហើយមែនខ្ញុំចំណាំមើលពេលភ្លាមខ្ញុំរៀងអន់ចិត្តដោយសារតែកូនខ្ញុំឃើញពីភ្នែកទូចមកចំហៀងអាពេលភ្លាមដែលអត់តន់ជឿខ្ញុំភ័យមែនតើតែដល់ពេលជាហើយភ្នែកអត់អីទេប៉ុន្តែបើយើងបដោយឲ្យយូរមានន័យថាទុកដល់យូរខែទៅដល់ចិត្តមកគូបីភ្នែកកូនអត់ទូចមកចំហៀងហើយខ្ញុំអានេះបាត់ពិសោធន៍ណាអញ្ចឹងដើម្បីថែកូនយើងឲ្យល្អដូចយើងស្រឡាញ់កូនយើងស្មោះកែភ្នែកហើយបណ្ដាយគ្រប់រូបហ្នឹងអញ្ចឹងព្យាយាមម៉ាស្សាជឿខ្ញុំព្យាយាមម៉ាស្សាល្អបំផុតកុំព្យាយាមប្រើថ្នាំកំឡុងពេល6ខែចុះក្រោមសូមកុំប្រើថ្នាំលើគាត់អីតែគាត់ប្រឈមមុខជាមួយថ្នាំហើយធំឡើងគឺមើលជំងឺដោយថ្នាំរំអស់ទេអញ្ចឹងបើអាចបានក្នុងរយៈពេលហ្នឹងឈឺអីក៏មិនត្រូវដាក់ថ្នាំដែរសូម្បីតែគាត់ហើមពោះក៏ខ្ញុំព្យាយាមម៉ាស្សាគាត់ដែរធ្វើតាមវិធីខ្ញុំអាចធ្វើទៅបានគឺខ្ញុំអត់ប្រើថ្នាំទេហើយអូខេគឺខ្ញុំមានប្រាប់តែប៉ុណ្្នឹងទេហើយវិធីម៉ាស្សាហ្នឹងគឺយើងម៉ាស្សាទាំងសងខាងណាបើខាងភ្នែកខាងនោះឈឺគឺយើងម៉ាស្សាភ្នែកខាងនេះអត់ឈឺយើងម៉ាស្សាខាងនេះមុនម៉ាស្សាខាងនោះនិយាយរួមនៅពេលដែលយើងប្រើដៃយើងគឺប្រើដៃនាងណាហើយត្រូវតែម៉ាស្សាកន្លែងណាដែលមិនទាន់ឈឺហ្នឹងមុនអញ្ចឹងមានន័យថាបើភ្នែកខាងនេះអត់ទាន់ឈឺទេគឺយើងម៉ាស្សាគឺគុលនេះពីគុលគាត់ឥឡូវខ្ញុំមានកញ្ចក់ប៉ុន្តែបើម៉ាក់ម៉ាក់គឺកាត់កញ្ចក់ចោលល្អណាម៉ាស្សាពីគុលភ្នែកហ្នឹងទាញមកដល់ចុងម៉ាស់ពីគុលហ្នឹងទាញមកដល់ចុងឲ្យបាន5ដងណារាប់ចឹងមក1ញីចឹងមក2ញីចឹងមកទៀតមក3យីរួមឲ្យគ្រប់5ហើយគឺចប់ហើយពេលល្ងាចឡើងយើងម៉ាស្សាទៀតទៅមួយថ្ងៃម៉ាស្សា3ដងទៅគាត់ព្យាយាមធ្វើឲ្យគាត់នឹងឆាប់ជាមែនតើអាចនឹងធ្វើយ៉ាងយូរ3ទៅ4ខែអីហ្នឹងដែលទឹកដក់ក្នុងទឹកភ្នែកចិត្តហៀនហ្នឹងវានឹងជាហើយវិធីលាងវាគឺអត់មានអីខាពីសលៃនឹងសរុំប្រៃដែលខ្ញុំប្រាប់មិញឯងកុំបតក់សរុំប្រៃចូលភ្នែកហើយក៏កុំដាក់បតក់ទឹកថ្នាំអីដាក់ថ្នាំអីចូលភ្នែកដែរមិនអាចទេគឺយើងជូតតែសរុំប្រៃជាមួយនឹងសលៃឲ្យស្អាតហើយយើងញីម៉ាស្សាអញ្ចឹងទៅហើយឯងគាត់ព្យាយាមធ្វើឲ្យគាត់ទៅស្អាតឯណាគឺនីតាអត់មានអីទេអស់ហើយអូនឆ្មៃបាយបាយកូនបាយបាយអូយសាក់សាក់សិនតា